អ្នកជំងឺហុងស៊ុយរបស់ខ្ញុំមកទៀតហើយកាលសាមុនខ្ញុំបានចេញវីដេអូម្ដងហើយដែលនិយាយពីអត់ជឿរឿងហុងស៊ុយហើយគាត់មកកាត់បញ្ជ្រុយរបស់នេះអ្នកខ្លះថាបញ្ជ្រុយនោះបញ្ជ្រុយសំណាងអីបញ្ជ្រុយនៅមាត់ណាតែឥឡូវនេះមកមើលគាត់បានអឺថាអារម្មណ៍មិនដែរឥឡូវបន្ទាប់ពីកាត់ហើយ សប្បាយ សប្បាយចិត្តទេ ចា៎ ព្រោះខ្លាចជាស្រីស្អាតពេញលេញឥឡូវអ្នកនេះមើលបានណាពីមុនហើយនឹងឥឡូវនេះគាត់តែមានបញ្ជ្រុយមួយគឺវាលែងស្អាតបាត់ទៅហើយជួយមើលមកមើលមើលលើគ្រូតិចមើលនេះគាត់នេះអញញឹមមួយមើលស្អាតប៉ុណ្ណាឃើញទេអឺពីមុនមានបញ្ជ្រុយទៅណាគឺគឺគេសួរថាអឺរុយទុំមែននេះរុយទុំមែនតែឥឡូវនេះសូម្បីតែស្នាមឃើញផងនេះកាត់គាត់កាត់ច្រើនគ្រាប់នេះអត់សូវបានលាបថ្នាំស្នាមផងទៅទេ ចា មកលាបថ្នាំស្នាម លាបខា អឺលាបរំសាប់បាត់យូរណាស់ហើយអឺហើយអឺចាំបានថាឥឡូវខ្ញុំបន្តវីដេអូនេះពីមុនណាដែលខ្ញុំគេងនៅដែលអូនគេងលើក្រែហ្នឹងហើយចាំអត់អឺខ្ញុំគេងអឺគាត់គេងលើក្រែខ្ញុំកាត់ឲ្យគាត់ពីព្រាមនេះឥឡូវមើលមើលខុសគ្នាឆ្ងាយណាស់នេះគឺថាអឺការកាត់បញ្ជួយនៅ MD ខ្ញុំធានាជូនដល់ដុំមកវិញហើយស្នាមបើគាត់ថែល្អគឺស្អាតហ្មងអរគុណទៅស្អាត។